តើអូយឡើងតលុកតលុតសម្ប៉ាតមួយសម្ប៉ាតមួយអូយឡើងតលុកតលុតណាស់ហ្មងហើយទៅណាដែរទៅក្រានណាដែរ នេះសួរមកប៉ាត់ខ្ញុំនឹងមានសួរខ្ញុំថាខ្ញុំចង់លេងអត់ តែដើរគេលៀបហើយគេលេងហើយបើសិន ខ្ញុំខំធ្វើខ្លួនប្រហែលម៉ោងមកហើយខ្លួនប៉ុណ្ណឹងខ្ញុំទៅលេងសង្ក្រានគេនឹងមក ហើយបើខ្លាចគេលៀបបងឯងដើរមកធ្វើអីចេញមកលាក់ដើរលេងធ្វើអី សំខាន់ខ្ញុំធ្វើខ្លួនចង់ទៅលេងសង្ក្រានខ្ញុំមិនតបានធ្វើស្អាតស្អាតហ្នឹងមកប៉ាត់ខ្ញុំដូចខ្មោចអញ្ចឹងនេះ ហើយបើខ្លាចគេប៉ាតចេញមកទៅដាក់ផ្លែពីផ្ទះមកថាឆាមប៉ាតម្សៅឥឡូវទៅបើប៉ាតប៉ុណ្ណឹងប្រកាន់ដែរទៅខ្ញុំជូតឲ្យវិញក៏បានដែរ ហីហីហីមិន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 បាន អូខេ ចឹង តែឃើញប្រាប់ផ្លែឲ្យផ្លែខ្ញុំជូតឲ្យវិញ ប្រាក់ក៏ដែរបើប្រាក់ហើយជូនឲ្យគេថាលេងប្រាក់មែនខ្ញុំនៅកំមុំមកប៉ះពាល់ចឹងខ្ញុំអាចប៉ុណ្ណឹងបានណា និយាយជាបើអត់បើសិននេះថាមានប្តីអាណាទាហានប៉ះពាល់ខ្លាចប្តីខឹងដែរដោយសារកំមុំមើលបានគេលេងជាមួយ មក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 នេះ ហើយម៉េចឥឡូវទៅទៅខ្ញុំសុំទោសថ្មីយើងជៀនបានជួបគ្នាប៉ុណ្ណឹងប៉ានគ្នាប៉ុណ្ណឹងប្រកាន់ប៉ុណ្ណឹងទៅថាចាប់តរិនសៃដែរសុំជីមតទៅណាទៅដែរ បាយទៅបាយអីខ្ញុំលេងទៅនេះប្រឡាក់ហើយនេះជិះបន្តស្អីខ្ញុំខ្ចីគេមកបន្តនេះ ចៃគេចៃគេយ៉ា អាខ្ចីគេមកហើយបន្តបានទៅលេងសង្ក្រានហើយមកប្រឡាក់អស់ទៀត មកចៃគេទៅចូលចូលទៅទុកចង់បានទៅជីខ្លួនឯង ចង់តែគ្ ទិញ មានលុយ មកដល់ទិញមក ទៅអត់លុយ អូយណែបងធ្វើការកន្លែងណាហាមទៅទំនើបអ៊ីនដាបងនៅហ្នឹងមកធ្វើការហ្នឹងដាក់ពាក្យបងរំលោះសព100%ឲ្យបានលុយដើរលេងចូលឆ្នាំទៀត អត់មានលុយក៏អងបានដែរ បានលុយដើរលេងចូលឆ្នាំទៀតចောက်តុកតទៅតាមបងតាមបង មែន តាមនិស័យគាត់តែចេញមកនិស័យមកមកមកលុយនឹងនឹងស្រាប់បដ ாய் មេ មិនដែរមែនបង នេះនេះនេះខ្ញុំមកអូនខ្ញុំជិះតាមផ្លូវខ្ញុំប៉ាតម្សៅមិញហើយមិនទេ បី ស្គាល់គ្នាមិញហ្នឹងហើយគាត់មកដាក់ឯកសារបងលួស ណាអត់ចាំបងលំតោមែន ចាចាខ្ញុំបងរួមតតែខ្ញុំមិនមានលុយកក់ណាចា អូអត់លុយកក់ក៏បានអត់អីដែរហាងបងអត់លុយកក់អត់អ្នកធានាទ្រព្យប្រចាំទេដាក់បង100% មិនឃើញអត់លឺអត់ ចិត្តចូលឆ្នាំមកដល់ឥឡូវមានមកតំណាងតលេសការនៅវត្ត លេង បូលមែន សង្ក្រានបង អូនៅវត្តបូលចិត្តនេះដែរជាប់តាមកងហ្មង ហ្នឹងហើយ អញ្ចឹងជួបគ្នាចាយដន ជួបគ្នាចាយ អូ ដល់ យ បាត់ខ្ញុំមកខាង ខ្ញុំ មិញ ទៅហៅគាត់ហ្មងបកែហៅភ្ញៀវណាបកែហ្មងហៅភ្ញៀវលេខ1 តាក់មិញហ្នឹងតាក់ហៅភ្ញៀវហ្មង ហ្នឹង អត់អត់ទេមិនទេអត់ភ្ញៀវទេហាងហ្នឹងទោះជាបីមិនតាក់មិនហៅក៏ភ្ញៀវអញ្ជើញចូលដែរគឺថាជឿទុកចិត្តលើហាងហ្នឹងស្រាប់ឲ្យតែឃើញឲ្យស្គា សំ ល់ ខាន់បងឯងនេះរុះរាយបកែហៅគាត់ចារុះរាយហ្មងឥឡូវភ្ញៀវមកទៀតហើយណាចាមានសួរបង ចេញ ចា មកជួយចេញចូលជួយចូល តែឥឡូវខ្ញុំខ្ញុំធ្វើការចាបងរកបានតែ បងលក់បានទៅដាក់ភ្លាមដកភ្លាមដាក់មក4ដកមក5ដាក់មក5ដកមក6ដាក់មក6ដាក់មក7អូន អត់អត់ជឿខ្ញុំថាដកម៉ូតូបានលុយ100ទៅវិញ ឲ្យតែអូនឯងដកបាក់លុយតាមធនាគារមិនថាអូនឯងបាក់លុយតាមវិញ ABA ACDA ដាក់ភ្លាមដកភ្លាមហើយជូនលុយ100ដុល្លារទៅវិញ ណឃើញហ៎ វ៉ា លឺហើយ កងអត់ម៉ូតូដល់លេងចូលឆ្នាំផង ខែ ចា ខែ5អត់បង់លុយខែ5បង់លុយចា ដកម៉ូតូជិះដើរលេងមកឆ្អែតចូលឆ្នាំហើយខែ5បងលុយ ដាក់ឯកសារដាក់ឯកសារដាក់ឯកសារ 3ម៉ោង ឯកសារមកចិត្តតែទៅ ចុយអូនចុយ លុយនេះ មើលបងជួលជ្រះ បាច់ទេបាច់ទេទៅទៅទៅធ្វើឯកសារដកម៉ូតូខាក់ភ្ញៀវមកទៅអត់ ទៅទៅចោះទៅចោះ ទៅជួប